ណោះថ្មីហ្នឹងខ្ញុំពុងទៅឡើងរោងលក់បន្លែហើយទ្រុងភ្នែកហ្នឹងហ៎អីគេមិនតោះមានរោងដាំបន្លែហើយទ្រុងភ្នែកផងហើយឥឡូវធ្វើរោងលក់បន្លែហើយទ្រុងភ្នែកទៀតហេវាបត់លឿនមែនទេណោអេរោងដាំបន្លែហើយទ្រុងភ្នែកទៅឡើងហើយតានេះឥឡូវទៅឡើងរោងលក់បន្លែហើយទ្រុងភ្នែកមួយទៀតអីគេអញ្ចឹងរោងអាចឆ្លាច់ហើយគេរ៉េណូដាក់រោងបន្លែសវត្ថិភាពធម្មជាតិហៃដ្រូពូនិកអូទៅពេលដាក់ផ្លាកឈ្មោះស្វាយហើយហើយដល់ស្អាតហ្មងហើយជាពិសេសនេះប្រស្បើចឹងស្អាតមែនតើរ៉េណូហ្នឹងហើយណោះឲ្យខ្នោះរសាយហ្នឹងរោងបន្លែហៃដ្រូពូនិកឯងដែលខ្ញុំតម្លើឲ្យគេហ្នឹងតម្លើហៃដ្រូពូនិកឲ្យគេហ្នឹងហើយអូរ៉េណូខុសបាត់ហើយខុសបច្ចេកទេសហើយព្រោះថាប្រភេទបន្លែស្លឹកហ៎អត់ធន់ជាមួយទឹកភ្លៀងទេព្រោះទឹកភ្លៀងមានជាអាស៊ីតហើយនៅកាលណាដល់ទឹកភ្លៀងប៉ះបន្លែរបស់យើងអាស៊ីតនឹងវាកាត់បន្លែរបស់អីខូចហើយជាពិសេសពេលដែលមានសត្វល្អិតសត្វអីវាហើរមកយីយីវាស៊ីត្រួយឬក៏វាពងដាក់ពងអីអញ្ចឹងវាធ្វើឲ្យបន្លែរបស់យើងអត់ល្អហើយទី3បើយើងអត់ធ្វើដំបូងអញ្ចឹងនេះកម្ដៅថ្ងៃក្តៅខ្លាំងណាបន្លែយើងស្លោកងាប់អស់អ្នកសើអើយតាមពិតខ្ញុំធ្វើដំបូងតើថាខ្ញុំទៅឡើងនេះឲ្យទៅចាំធ្វើដំបូងតាមក្រោយនេះខ្ញុំអាងមានប្រព័ន្ធទឹកឃើញហ៎ខ្ញុំបើកវាស្រោចស្រពរហូតធ្វើម៉េចឲ្យវាលូតលាស់ល្អនេះឃើញហ៎នេះស្រស់ល្អតាអូមានអីចាំបានថាគេរ៉េណូឯងគណៈពេលដែលកំពុងតម្លើងរោងហៃដ្រូពូនិកឲ្យគេហើយក៏សាក់លបងដាំបន្លែដាក់រោងដែរមែនទេហ្នឹងហើយចង់សាក់លបងមើលតើវាអាចធន់ជាមួយកម្ដៅថ្ងៃបានអត់មានអីបើសិនយើងសាក់លបងបានសម្រាប់គេក៏ល្អដែរយើងអត់ធ្វើចំណាយលុយធ្វើរោងទៀតអីខ្ញុំប្រសាកំណត់រ៉េណូឯងខ្ញុំបានរៀនហើយខ្ញុំបានយល់ដឹងហើយក៏ចេះធ្វើបន្លែហៃដ្រូពូនិកតែខ្ញុំដាំលក្ខណៈខ្នាតតូចណាតែរ៉េណូឯងតែមិនចេះពីខ្ញុំសោះហើយតែហ៊ានតម្លើងឲ្យគេដាំដុះបន្លែធ្វើរោងធ្វើឲ្យគេទៀតណាហើយចុះនឹងសិតទៅជាមុខរបរតើដសារកាវិការដាំដុះចិញ្ចឹមសត្វអីយើងឆ្លៀតពេលចេះនេះការតម្លើងហៃដ្រូពូនិកហ្នឹងយើងមកតម្លើងគេទៅក៏បានលុយដែរហ្នឹងហើយប៉ុន្តែអត់ត្រូវបដោយឲ្យរោងហៃដ្រូពូនិកបើយកមានដបូចឹងទេព្រោះថាបន្លែស្លឹកអត់ត្រូវការកម្ដៅខ្លាំងទេចុះនេះរបបពិសោធន៍ចង់ដឹងតើប៉ុន្តែនោះខាងនោះឃើញទេតម្លើងរោងនឹងស្អាតមកមែនអូខាងនោះនេះជារោងដំណាំហៃដ្រូពូនិកខ្នាតតូចមួយរសាហ្នឹងហ៎ដែលមានទទឹង3ម៉ែត្រហើយបដោយ7ម៉ែត្រកន្លះអូហើយដាក់បានប៉ុន្មានគុំរ៉េណូខ្នាតតូចចឹងដាក់បាន350 350គុំហ៎ហ្នឹងហើយហើយនេះបន្លែខ្លះដាំស្ពៃកញ្ញាញ់ស្ពៃខ្មៅហើយនឹងខ្នាអូហើយបើនេះរោងខ្នាតតូចចឹងវិញទៅឡើងអស់ម៉ានរ៉េណូអូទាំងប្រព័ន្ធទឹកទាំងរោងទាំងអស់ហ្នឹងនិយាយទៅតឡើងដំបងខ្ញុំទាគេ5លានអញ្ចឹងហ៎នឹងតែតថ្លៃចុះតថ្លៃឡើងសល់4លានកន្លះតែធ្វើម៉េចយើងបាត់បិសោតយើងផងក៏ធ្វើឲ្យគាត់ទៅ4លានកន្លះថ្លៃគួសមហ៎រ៉េណូថ្លៃណាដល់សានេះមើលសំណាញ់ផងរោងផងគ្រឿងដែកនឹងធុងទឹកនេះទាំងគ្រាប់ពូជទាំងអីគឺខ្ញុំឲ្យគាត់ទាំងអស់ហ្មងតែ4លានកន្លះហីណាមួយយើងត្រូវបញ្យលវិភាសាមួយគាត់ធ្វើម៉េចក្នុងការដាំដុះឲ្យគាត់យល់ហ្មងហ្នឹងហើយព្រោះគាត់ពេលខ្លះយើងមិនមែនថាតឡើងតែឲ្យគាត់ហើយយើងអបរៀនគាត់ដាំមិនបានតែយើងរៀនគាត់ដែរឲ្យគាត់ចេះហ្មងឲ្យគាត់ចេះថាជាមុខរបររបស់យើងមួយដែរចំណេញដែរនេះគេលូតលាស់ល្អហ៎អូនិយាយទៅគឺការដាំដុះហៃដ្រូពូនិកអត់តែយើងថែទាំបានល្អមានរបរអីបិទចេះចេះគឺល្អហើយរ៉េណូសំខាន់យើងមានប្រព័ន្ធទឹកគ្រប់គ្រាន់សម្រាប់វាគឺល្អហើយហើយមានតែខ្នាតតូចហ្នឹងទេរ៉េណូអេនេះខ្នាតតូចណោះខ្នាតធំខ្នោខ្នោអញ្ចឹងមកមើលទីមកអូគេស្នោមកវិញណាស់ច្រើនមែនរ៉េណូគេស្នោអស់គេស្នោដែលខ្ញុំទិញពីក្មេងៗវាយកមកលក់ហ្នឹងគេស្នោដាក់ផ្លែឈើអូទិញមកហ្នឹងដើម្បីចែកលក្ខណៈអ្នកចង់រៀនដាំដុះក្នុងការដំណាំលើទឹកហៃដ្រូពូនិកហ
យើងរៀនគាត់នេះយើងឲ្យគាត់រៀនដាំនៅលើស្នោនឹងសិនឃើញទេយើងអាចបដែលលើទឹកដាំឲ្យគាត់ឲ្យគាត់ចេះហើយចាំឲ្យគាត់ទិញរបស់យើងអីរណូព្រោះអានេះរណូឯងមិនជាកំណត់កសិករទេណានេះលក្ខណៈគ្រូកសិកម្មហ្មងបរៀនគេឲ្យតឡើងរងឲ្យតរងភ្នែកបងខ្ញុំវិញចេះដាំដល់តែខ្លួនឯងបន្តបានបរៀនគេហោះរណូឯងបរៀនគេបានមិនចេះសារសើអើយនឹងជាកំណត់មួយតើហិងកាមយកមកវិញណាច្រើនមែនព្រោះថាយកដាំហើយត្រូវប៉ុណ្ណឹងក៏ត្រូវការអង្កាមមានបន្ថយជីណាចាំតិចទៀតចាំខ្ញុំប្រាប់អញ្ចឹងដាក់សបួរហ្នឹងលើមុនចូលរោងដំណាំហើយត្រូវប៉ុណ្ណឹងខ្នាតធំនៅមុខនេះខ្ញុំមានຕົកតែងហ្នឹងហ៎ខ្លៃខ្លៃហ៎មែននេះយើងទូចទេខ្ជូតហ្មងមិនមែនជួចចិត្តទេណាអត់គួរស្រឡាញ់ណាស់តើណូបើក្មេងមនុស្សចាស់វាអត់ចូលចិត្តទេព្រោះមើលទៅវាដាក់បានបន្លែតិចពេកប៉ុន្តែម៉ូតវាស្អាតក្មេងៗចូលចិត្តហ្មងនេះយើងប្រហាត់បរៀនក្មេងឲ្យចេះស្រឡាញ់ការដាំដុះពីតាមក្មេងយើងមកធំឡើងចេះស្រាប់ហ្មងនេះខាងនេះវិញយើងអាចដាក់តាមកលៀតះយើងក៏បានគៀនគៀនណាដាំបានទាំងអស់នេះគេស្នោញប្រាប់រសាយមុនហ្នឹងហ៎អេអូអានេះបើសិនតែយើងតម្លើងធ្វើអានេះវាអស់តម្លៃធូរថ្លៃមែនទេហ្នឹងហើយអស់លុយយ៉ាងតិចហ្នឹងហើយសម្រាប់អ្នកយានដបងដបងតែយើងចង់ដាំជាលក្ខណៈអាជីពយើងបានបន្លែហូបហើយបានលក់ទៀតណ៎ពីខាងក្នុងចឹងខាងក្នុងហ៎អូខាងក្នុងដល់នេះហើយព្រួយខ្នាតធំហីហ្នឹងអេរ៉េណូពេលរ៉េណូឯងតម្លើងរោងឲ្យតម្លើងភ្នែកបោះខ្លួនឯងស្អាតតែពេលមកតម្លើងឲ្យគេមានស្អាតចឹងដោយសារការរចនាខុសគ្នាហ្នឹងអូឲ្យតែយើងឆ្លងការដាំដុះរសាសំបីតែកច្រែងក៏យើងអាចដាំបន្លែបានដែរឃើញអត់នេះដូចកាមចឹងរសាសួរមិនថាយកទៅធ្វើជីមែនមែនទេគឺកាមហ្នឹងយើងយកវាមកដាក់ក្នុងកច្រែងហ្នឹងយើងសាព្រោះហៅថាពូជតកួនហ្នឹងទៅវាអាចលូតលាស់តកួនយើងបានហើយ10ទៅ15ថ្ងៃអាចប្រមូលផលបានហើយអូក៏ទៅណរណូមានភាពច្រើនបន្តិចណាយកអង្ការមកដាក់ក្នុងកញ្ឆែងព្រោះពូជតកួនហើយមកយកមកត្រាំលើទឹករយៈពេល15ថ្ងៃប្រមូលផលបានញ៉ាំហ្មងហ្នឹងហើយដោយសារវាជាដំណាំលើទឹកចឹងយើងត្រូវយកអង្ការជំនួសដីហ្នឹងហើយព្រោះយើងមិនដាំលើដីហ្នឹងនេះការដាំដុះបែបនេះណាសម្រាប់យើងចេះស្រាប់ចឹងយើងអត់ស្ូវភាក់បានហ្នឹងប៉ុន្តែបើបងបងប្រជាជនមួយចំនួនដែលគាត់អត់ស្ូវបានដឹងហើយនៅអត់ស្ូវយល់ពីការងារកសិកម្មមកគាត់ឃើញភ្លាមគាត់ភាក់បានហ្មងណានេះជារូបមន្តមួយដែលខ្ញុំទៅលេងបងបងកងទ័ពនៅប្រែវិហារមរសាអូពេលហ្នឹងគាត់មិនដាក់ដីនៅក្នុងថង់ហើយគាត់ដាំខ្ញីហើយដល់ពេលខ្ញុំវិញអត់ធ្វើដូចគាត់ទេគឺខ្ញុំដាក់អង្កាមនៅក្នុងថង់ហើយខ្ញុំដាក់ពូជតម្លៃនីមួយៗដែលខ្ញុំចង់ដាំហ្នឹងហ៎ហើយខ្ញុំដាក់ប្រព័ន្ធដំណក់ទឹកអត់ស្រោចទឹកហត់ដូចគាត់ទេហ្នឹងហើយខ្ញុំដាក់ប្រព័ន្ធដំណក់ទឹកតក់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 ទៅធ្វើឲ្យតម្លៃរបស់យើងលូតលាស់ល្អហើយរណួយនេះដាំឲ្យខ្លះហ្នឹងមើលខ្ញុំដាំតសក់សដែកហើយនៅខាងមុខនោះពពាយអូនេះមានម្រះទេណាហ្នឹងហើយអ្វីដែលខុសពីគាត់ទៀតហ្នឹងគឺខ្ញុំអត់ប្រើម៉ោងសំណាញ់ឯងវាតោងឡើងឯងណែខ្ញុំប្រើតែខ្សែមកវាតោងឡើងដល់លើដូចគ្នាចឹងហើយស្ដាយរណូស្ដាយគេព្រោះថាមិនមែនកាត់សាប់របស់រណូឯងផងហ្នឹងកន្លងឲ្យគេហ្នឹងទោះបីតម្លើគេក៏វាជាបទពិសោធន៍របស់ខ្ញុំដែរហើយខ្ញុំចាំយកទៅអនុវត្តលើដីខ្ញុំវិញក៏បានដែរចឹងយកនេះហាសាស្មាតដៃមែនទេហ្នឹងហើយអេតើសាកំណត់រណូឯងហ្មងយ៉ាងណេះតាមកខាងមុខតសក់អូតសក់ផ្អែមហ៎ហ្នឹងហើយហេរណូដល់ពេលរណូឯងដាក់ខ្សែអញ្ចឹងមានអីនេះពេលយើងដាំពូជបន្លែឬក៏ផ្លែឈើណាមានលក្ខណៈវល់វល់អញ្ចឹងដាក់ខ្សែអញ្ចឹងវាវល់ឡើងទៅខ្លួនឯងហ្មងនេះផ្លែវាយើងយកខ្សែចងណែព្រោះវាធ្ងន់ពេកហ្នឹងពេកដាច់តងហ៎ស្លាញ់ការឆ្នៃបិទហ្នឹងហ្មងប៉ុន្តែឆ្ងល់ចេះរណូខាងក្រោមនេះមិនមែនថងដល់នេះផងហ្នឹងធុងអូអានេះយើងដាំធុងហ្នឹងធុងដែលគេបោះចោលទៅតពីគេដូចតែយើងអត់ប្រើថងដូចថាធុងនេះយើងដាក់ទឹកអូអត់ប្រើកាមហ៎ហ្នឹងហើយភាសាសាប្រហាប់ក្រមមើលអូក្នុងនេះទៅទឹកហ្នឹងហើយឬវានឹងបើទឹកយកតែចិញ្ចឹមដើមប៉ុន្តែណូ
ហើយបើទឹកវាអត់មានចលនាចំហងហ្នឹងធ្វើម៉េចទៅទឹកហ្នឹងអត់ចលនាមែនប៉ុន្តែយើងប្រើអុកស៊ីហ្សែនទៅជំនួយទៅមែនតានេះគេអុកស៊ីហ្សែនជំនួយចឹងតាបានបន្លែល្អហ្មងហើយប៉ុន្តែឆ្ងល់ទៀតណូអឺវិធីហ្នឹងអត់ទាន់ចេះទេហើយរឿងហ្នឹងចេះមកពីណាដាសាឆែកមើលតាម YouTube ហ្នឹងពេលខ្លះរសាបញ្យលទៅយល់ខ្លះក៏ដល់អនុវត្តទៅដល់ពេលយល់ YouTube ទៀតយកមកបន្ថែមទៀតទៅហ្នឹងហើយយើងយកមកអនុវត្តនៅដីរបស់យើងទៅហើយក៏ដូចជាធ្វើសម្រៀនគេផងតែរឿងហ្នឹងឥឡូវវិវត្តខ្លួនខ្លាំងណាយើងប្រើបទពិសោធន៍កាន់តែច្រើនហើយយកមកអនុវត្តចឹងទៅយើងទទួលបានផលចំណេញក៏កាន់តែច្រើនដែរបានលើទឹកល្អល្អទៅនោះណមកដើមមានឡើងដូចក្រត់ហីនេះនេះខាងណាដើមហ៎មិនខាងណាផ្កាយអូខ្ញុំដឹងហើយបើប្រាប់រសាបច្ចៈហ្នឹងថានេះប្រហែលជា3ទៅ4ថ្ងៃទៀតយើងអាចប្រមូលវាបានហើយហើយបើយកទៅឆាអូស្រួយឆ្ងាញ់ណាស់ឆាសាច់គោហ្នឹងហើយឆ្ងាញ់សាច់អីក៏ឆ្ងាញ់ដែរខាងណាដើមនេះមើលទៅស្រួយឆ្ងាញ់ហ្មងអូដើមវាធំធំល្អមែនតើមើលដាក់ដូចក្រត់ហីខាងនេះវិញស្ពៃខ្មៅនិងស្ពៃកញ្ញាញ់នេះជាស្នាដៃទី1ដែលខ្ញុំបង្កើតកសិដ្ឋានឲ្យគេរសាតែអ្វីដែលសំខាន់គឺម្ចាស់កសិដ្ឋាននេះគាត់ពេញចិត្តជាមួយស្នាដៃរបស់ខ្ញុំអញ្ចឹងគាត់ថាគាត់នឹងបង្កើតកសិដ្ឋានដាំដំណាំហៃដ្រូពូនិកនឹងមួយទៀតប៉ុន្តែធំជាងនឹងអញ្ចឹងគាត់ថាចង់ឲ្យរសាជួយការងារនឹងជាមួយខ្ញុំដែរដើម្បីបានពីរអ្នកទៅប្រហែលអាចផ្លាស់ប្ដូរយោបល់នេះបានមានអីមានការងារចែកគ្នាធ្វើលុយចំណេញចែកគ្នាចាំពេលគាត់ប្រាប់ថាថ្ងៃណាប្រាប់ខ្ញុំមកខ្ញុំទៅជួយហ្នឹងហើយខ្ញុំប្រាប់រសាខ្ញុំថាតែបងប្រុសហ្នឹងឆ្លាញ់គំនិតរបស់រ៉េណូឯឆ្នៃហៃដ្រូផូនិកនេះស្បែកខ្ញុំក៏ឆ្លាញ់ដែរហេរ៉េណូគិតទៅណោះចាំសាត់ផងដល់បន្លែផងឥឡូវនេះត្រឡងរោងហៃដ្រូផូនិកឲ្យគេទៀតមុខរបរច្រើនរ៉េណូឯងអូអានេះគួរឆ្លាញ់ហ่ะបើខ្ញុំវិញខ្ញុំឆ្លាញ់បែបនេះដោយសារអីគេព្រោះហាប់ប្រជាជនខ្ញុំចំនួនគាត់មានទីធ្លាដីគាត់ផ្ទះគាត់វាតូចអញ្ចឹងទៅយើងយកឈុតបែបនេះយើងដាក់តាមគៀនផ្ទះក៏បានក្រៅផ្ទះក៏បានលបងផ្ទះក៏បានអញ្ចឹងយើងបានបន្លែហៃដ្រូពូនិកញ៉ាំហើយត្រូវរសាតែដំណាំហៃដ្រូពូនិកហ្នឹងគឺមានច្រើនជម្រើសមែនតើសម្រាប់យើងជ្រើសរើសបានហ្នឹងហើយមានចង់ដាក់លើដបូលផ្ទះក៏បានចង់ដាំនៅកលៀតលបងក៏បានគៀនផ្ទះក៏បានអញ្ចឹងទួយហើយឈុតស្នោហៃដ្រូពូនិកបែបហ្នឹងរសាយល់មិនដែរខ្ញុំគិតថាបើខ្ញុំវិញខ្ញុំស្រឡាញ់របៀបនេះសាមញ្ញសាមញ្ញធម្មតាហើយចំណាយលុយតិចទៀតព្រោះគេឡាំងស្នោនេះគេដាក់ផ្លែឈើដាក់អីហ្នឹងទៅគេឈប់ប្រើយើងអាចយកមកឆ្នៃមកធ្វើជាកន្លែងដាំបន្លែហៃដ្រូពូនិកបានឃើញទេគ្រាន់យើងចោះមកបានតែប៉ុណ្ណឹងយើងរៀបចំផាច់ជាសួនបន្លែស្អាតបាត់ហើយហ្នឹងហើយអញ្ចឹងខ្ញុំសារកំណត់ដកខ្ពស់ពោះមួយហ្នឹងខ្លាំងមែនតើយើងឆ្នៃបន្តពីរបស់ដែលអត់មានបន្លែខាត់តែជាមានបន្លែវិញហ្នឹងហ្នឹងហើយអូណែមិនរុញច្រើនមកដាក់វិញ